សូមគោរពនិងជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីកំរោឃើញណាស់ឪពុកម្ដាយក្មេងស្រីអាយុ13ឆ្នាំរៀបចំពិធីចេញមកលប់កូនស្រីធ្វើឲ្យគេភ្ញាក់ផ្អើលសឹងគ្រប់គ្នាដែលនៅក្នុងខេត្តចាតើគាត់នៅក្នុងខេត្តណាយើងតាមដានព័ត៌មាននេះលម្អិតទាំងអស់គ្នាកាលពីថ្ងៃទី22ខែធ្នូឆ្នាំ2018កន្លងទៅនេះគេបានឃើញបងប្រុសម្នាក់ដែលមានឈ្មោះថាគីមកូតា MC ដែលត្រូវជាឪពុកម៉ែរបស់ក្មេងស្រីជំទង់ម្នាក់អាយុ13ឆ្នាំឈ្មោះមេគឹមអងហៅក្រៅម្លេះរួតបានបង្ហោះរូបភាពនិងសារមួយដែលបង្ហាញពីពិធីចេញម្លប់តាមប្រពៃណីរបស់ខ្មែរយើងដែលមានតាំងពីយូរណាស់មកហើយរឿងនេះបានធ្វើឲ្យមហាជនភាគច្រើនមានការភ្ញាក់ផ្អើលជាខ្លាំងព្រោះកន្លងមកកំរោឃើញគេធ្វើពិធីមួយនេះណាស់ពិធីមួយនេះបានរៀបចំឡើងនៅភូមិបាក្រងឃុំគោករវៀងស្រុកជើងព្រៃខេត្តកំពង់ចាមម្ចាស់ Facebook ខាងលើក៏បានសរសេរបញ្ជាក់បន្ថែមថាជូនពរក្មួយស្រីក្នុងពេលវេលាវ័យជំទង់អាយុ13ឆ្នាំភាពជាស្រីមានសំណាងបានប្រកាន់ខ្លួនចូលមកលប់រហូតដល់ចេញមកលំសូមឲ្យគុណបុណ្យលូកក្នុងអំណាចសេចក្តីល្អនិងភាពថ្លៃថ្នូរជាស្ត្រីខ្មែរចរិយាមិយាទផ្ដាល់មកវិញនៅរស្មីស្រស់បំប្រងពេញមួយជីវិតសូមជួយសែទាំងអស់គ្នាផងបងប្អូនខ្មែររបៀបមុនចូលមកលប់មានពូជឬអំបោពីមុនមកមើលចរិតរកពីកូនជាក្មេងស្រីក្រមុំល្អអញ្ជើញលោកអាចារ្យដេញវិលាចូលត្រឹមត្រូវរៀបចំកន្លែងបាត់បាំងនាងក្រមុំរៀបពិធីអញ្ជើញចាស់ទុំ4ទៅ10នាក់ធ្វើពិធីចូលសំសិរីត្រៀមសៀវភៅច្បាប់ស្រីនិងចាស់ទុំស្រីវ័យចំណាស់សំលមុំយល់ដឹងសម្ដីសម្ដៅប្រប្រៃមើលថែបង្រៀននិយាយស្ដីហាទៅបុគ្គលណាត្រូវមានមារយាទរំទុំជាតិជាស្រីវ័យជំទង់តើមានទូនាទីអ្វីខ្លះក្នុងការផ្ដល់កិត្តិយសភាពថ្លៃថ្នូរដល់អ្នកមានគុណនិងវង្សត្រកូលចានេះគឺជារឿងមួយដែលមិនមែនប្លែកនោះទេបងប្អូនពីព្រោះថាពិធីចូលម្លប់នេះគឺមានតាំងពីបរមបុរាណខ្មែរយ៉ាងមកប៉ុន្តែគឺជារឿងដែលកម្រទៅវិញដែលបងប្អូនយើងសម័យឥឡូវគឺគេកម្រនឹងធ្វើខ្លាំងណាស់ហើយពិធីមួយនេះដែរបានរៀបចំឡើងនៅក្នុងភូមិបាក្រងឃុំគោករវៀងស្រុកជើងព្រៃខេត្តកំពង់ចាមពេលដែលបានឃើញរូបភាពអស់ទាំងនេះហើយបានធ្វើឲ្យបងប្អូននៅក្នុងបណ្ដាញសង្គម Facebook បានធ្វើការ Like និង Share ជាច្រើនអ្នកផងដែរព្រោះថាកម្រនឹងបានឃើញនៅពិធីចេញម្លប់នេះខ្លាំងណាស់យើងឃើញថាមានរៀបចំផ្លែឈើក៏ដូចជាហៅបងប្អូនសាច់ញាតិជាច្រើនមកធ្វើការចូលរួមនៅក្នុងពិធីនេះយ៉ាងអធិកធមផងដែរចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាហើយក៏សូមជូនពរដល់បងប្អូនទាំងអស់គ្នាឲ្យមានសុខភាពល្អសំណាងល្អរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារធ្វើដំណើរទៅណាមកណាប្រកបដោយសេចក្តីសុខនិងសុវត្ថិភាពទាំងអស់គ្នាចាសូមអរគុណសូមគោរពលា